សមាគមមកកាន់ Cambodia Flash News ចៅក្រុមសាលាដំបងរាជធានីភ្នំពេញលោកយ៉ាងសុភីបានចេញដីកាសម្រាប់ឃុំខ្លួនបរិមម្នាក់ដែលលោកផ្ទះខ្ចល់ហើយស៊ីដាច់លុយគេចំនួន160,000 ដុល្លារជនត្រចោតឈ្មោះឌូសុភ័ក្រភេទប្រុសអាយុ39 ឆ្នាំត្រូវតុលាការសម្រាប់ឃុំខ្លួនដាក់ពន្ធនាគារបណ្ដោះអាសន្នកាលពីល្ងាចថ្ងៃទី22កក្កដាឆ្នាំ2021ក្រោយការចោទប្រកាន់ពីបទឆបោកពាក់ព័ន្ធបទល្មើសលូកផ្ទះខ្ចលយកលុយអស់160,000 ដុល្លារតែពុំមានផ្ទះឲ្យគេមន្ត្រីតុលាការបានបញ្ជាក់ថាជនចោទចោតឈ្មោះឌូសុភ័ក្រនេះមានស្រុកកំណើតនៅឃុំរោមស្រុកអង្គរជ័យខេត្តកំពតនិងស្នាក់នៅក្នុងភូមិសន្សំកសល2សង្កាត់បឹងទំពុនខេត្តមានជ័យរាជធានីភ្នំពេញតាមក្រមប្រមត្តនមាត្រា377មាត្រា378បទឆបោកត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6ខែទៅ3ឆ្នាំនិងពិន័យជាប្រាក់ពី1លានរៀលទៅ6លានរៀលជនចាប់ចោតត្រូវតុលាការបញ្ជូនទៅឃុំខ្លួនរងចាំបើកសវនកម្មកម្លាំងនគរបាលក្រុងព្រះសីហនុកាលពីរសៀលថ្ងៃទី22ខែកក្កដាបានចាប់ជនជាតិចិនចំនួន4នាក់ពាក់ព័ន្ធករណីចាប់ចិនដូចគ្នាក្នុងគំនិតទុច្ចរិតសមត្ថកិច្ចបានឲ្យដឹងថាកម្លាំងនគរបាលបានទទួលព័ត៌មានថាមានជនជាតិចិនមួយក្រុមបានចាប់ជនជាតិចិនដូចគ្នាញាត់ក្នុងរថយន្ត Malon Chrysler Prado នៅផ្លូវក្បែរកាស៊ីណូប៉ៅទូក្នុងក្រុងព្រះសីហនុបន្ទាប់ពីទទួលបានព័ត៌មានរួចកម្លាំងនគរបាលដេញតាមរហូតដល់ផ្លូវបរិយគុជអាស៊ីក្នុងសង្កាត់លេខ3ទើបចាប់បានរថយន្តព្រមទាំងជនសង្ស័យជាជនជាតិចិន4នាក់និងរំដោះជនរងគ្រោះម្នាក់ជាជនជាតិចិនដូចគ្នាជនសង្ស័យជាបរិសុទ្ធទាំង4នាក់ឈ្មោះឡៃស៊ីងយ៉ុងអាយុ32ឆ្នាំឈ្មោះជិនយ៉ុងសឹងអាយុ45ឆ្នាំឈ្មោះហងយ៉ូថាវអាយុ27ឆ្នាំនិងឈ្មោះចាងខវៃអាយុ36ឆ្នាំអ្នកទាំង4នាក់ស្នាក់នៅភូមិ3សង្កាត់3ក្រុងខេត្តព្រះសីហនុជាមួយនោះសមត្ថកិច្ចបានដកហូតវត្ថុតាងរថយន្តមួយគ្រឿង Malon Chrysler Prado ពាក់ផ្លាកលេខភ្នំពេញ PAZ9381ជាមធ្យោបាយជិះធ្វើសកម្មភាពចំណែកជនរងគ្រោះឈ្មោះចាងតាវអាយុ28ឆ្នាំស្នាក់នៅភូមិ4សង្កាត់លេខ4ក្រុងព្រះសីហនុក្រោយខកខ្លួនជនសង្ស័យនឹងវត្ថុតាងត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមនីតិវិធីសមត្ថកិច្ចបានចាប់ខ្លួនបរិសុទ្ធកម្មករយាមផាយឲ្យខាងចលផលម្នាក់ក្រោយបានបាញ់ទៅលើគូភាគីឲ្យរងរបួសបែចុះបង្ក្រាបបទល្មើសនេសាទមន្ត្រីនគរបាលបានឲ្យដឹងថាជនសង្ស័យដែលចាប់ខ្លួនឈ្មោះតងកាំងភេទប្រុសអាយុ61ឆ្នាំនៅភូមិជ័យជេតឃុំកំពង់ឃ្លាំងស្រុកសុតនិគមខេត្តសៀមរាបចាប់ខ្លួនកាលពីព្រឹកថ្ងៃទី22ខែកក្កដាពេលហៅមកសាកសួរពាក់ព័ន្ធការប្រើអាវុធខុសច្បាប់សមត្ថកិច្ចក្នុងហេតុការណ៍មួយរូបបានបង្ហើបថាមកទល់នឹងពេលនេះជនដែលត្រូវឃាត់ខ្លួនស្ថិតនៅក្នុងការសាកសួរនៅឡើយព្រោះថាការផ្ទុះអាវុធព្រោះតែចោះបង្ក្រាបបទល្មើសហើយជនប្រព្រឹត្តប្រតាយប្រតាប់តដាច់គ្នាតែអ្វីដែលនៅជាប់ពាក់ព័ន្ធគឺខាងចលផលជាអ្នកប្រកលកម្មភ្លើងឲ្យទៅកាន់កាប់ដូច្នេះមិនដឹងថាអ្នកឆក់ត្រីអ្នកបាញ់ឬអ្នកឲ្យកម្មភ្លើងមួយណាមានទោសនោះទេតឡាការជំនុំជម្រះបរិសុទ្ធចិន4នាក់ពីបទកាយឆ្នៃរក្សាទុកជួញដូរគ្រឿងញៀនជាង7គីឡូក្រាមនិងសារធាតុផ្សំសរុបជាង109គីឡូក្រាមលោកសានប៊ុនធឿនប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញនិងលោកសៃណូរ៉ាជាតំណាងអយ្យការនៅព្រឹកថ្ងៃទី23ខែកក្កដាឆ្នាំ2021បានលើកយកសំណុំរឿងជនជាតិចិនចំនួន4នាក់ជាប់ពាក់ព័ន្ធវិបត្តិកាយឆ្នៃរក្សាទុកជួញដូរគ្រឿងញៀនខុសច្បាប់ជាង7គីឡូក្រាមនិងសារធាតុគីមីផ្សំសរុបជាង109គីឡូក្រាមបន្ទាប់ពីបញ្ចប់ការបោះសវនកម្មជំនុំជម្រះលើអង្គសក្តីរួចមកលោកចៅក្រមសានប៊ុនធឿនក៏បានសម្រេចកំណត់យកថ្ងៃទី30ខែកក្កដាឆ្នាំ2021វេលាម៉ោង8ព្រឹកដើម្បីធ្វើការប្រកាសសាលក្រមលើជនចាប់ចោតតុលាការបានបញ្ជាក់ថាជនចាប់ចោតរមៀនឈ្មោះហឺយារីភេទប្រុសអាយុ60ឆ្នាំជនជាតិចិនឈ្មោះលីចៅហ្វឹងភេទប្រុសអាយុ48ឆ្នាំជនជាតិចិនតៃវ៉ាន់ឈ្មោះចាងជុនភេទប្រុសអាយុ46ឆ្នាំឈ្មោះឆៃថៅភេទប្រុសអាយុ45ឆ្នាំជនជាតិចិនជាប់ចោតពីបទដឹកជញ្ជូននិងជួញដូរដោយខុសច្បាប់នៅសារធាតុញៀនរថយន្តម៉ាអ៊ីសុស៊ុបានបើកបុកម៉ូតូបណ្ដាលឲ្យស្ត្រីម្នាក់ស្លាប់និង2នាក់ទៀតរងរបួសរីឯតែកង់រថយន្តបើករត់គេចបានគ្រោះថ្នាក់ចរាចរណ៍នៅត្រង់ផ្លូវបបែកជា4ក្នុងភូមិសុតនិគមខេត្តសៀមរាបកាលពីរសៀលថ្ងៃទី22ខែកក្កដាឆ្នាំ2021ជនរងគ្រោះឈ្មោះអវ៉ាន់តុញភេទស្រីអាយុ32ឆ្នាំរងរបួសធ្ងន់ឈ្មោះវ៉នខួនភេទស្រីអាយុ30ឆ្នាំរងរបួសធ្ងន់និងឈ្មោះឆាងតែមភេទស្រីអាយុ70ឆ្នាំបានស្លាប់ទាំង3នាក់រស់នៅភូមិដាក់កាឃុំតាយ៉ែតស្រុកសុននិគមខេត្តសៀមរាបចំណែកមជ្ឈបាយសមត្ថកិច្ចជំនាញយកមករសាទុកនៅអធិការដ្ឋាននគរបាលស្រុកសុននិគមដើម្បីអនុវត្តតាមនីតិវិធីបន្តទៀតសមត្ថកិច្ចស្រុក
ជនសង្ស័យបានចោះស្រាវជ្រាវនិងចាប់ជនសង្ស័យពីរនាក់ក្រោយលួចផាល់កោជនមួយឈុតរបស់អ្នកស្រុកយកទៅលក់លោករដ្ឋសេនីតូសេងលុចអធិការនគរបាលស្រុកថ្មកុលបានឥដឹងថាកម្លាំងនគរបាលកាលពីថ្ងៃទី 22 ខែកក្កដាកន្លងទៅនេះបានចាប់ជនសង្ស័យចំនួន2នាក់ក្រោយធ្វើសកម្មភាពល្មើសលួចផាល់កោជនកន្ត្រៃរបស់អ្នកភូមិប្រគៀបឃុំរុងជ្រៃស្រុកថ្មកុលខេត្តបាត់ដំបង ជនសង្ស័យឈ្មោះមុនចន្ទ្រីអាយុ26ឆ្នាំនិងឈ្មោះសម្បត្តិយ៉ែតអាយុ26ឆ្នាំពីរនាក់នេះរស់នៅភូមិកោកខ្ពស់ឃុំរុងជ្រៃស្រុកថ្មកុលចំណែកឯជនរងគ្រោះជាកសិករឈ្មោះលងហ៊ានភេទប្រុសអាយុ26ឆ្នាំរស់នៅក្នុងភូមិខ្នាក់រមៀសឃុំខ្នាក់រមៀសស្រុកបាវែលសមាជិកដកហូតបានសម្ភារៈមួយចំនួនរួមមានផាលកោជនកន្ត្រៃមួយឈុតនិងកូនសោមួយចំនួនទៀតសូមអរគុណសម្រាប់ការតាមដានខេមបូឌៀហ្វ្លាស់ញូ